កម្លាំងជំនាញឃាត់ខ្លួនជនបរទេសចំនួន100នាក់ក្នុងប្រតិបត្តិការបង្ក្រាបទីតាំងអនឡាញ scam នៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2026នេះកម្លាំងជំនាញរបស់អគ្គស្នងការដ្ឋាននគរបាលជាតិបានសហការជាមួយកម្លាំងគណៈបញ្ជាការឯកភាពខេត្តបន្ទាយមានជ័យបានបន្តប្រតិបត្តិការបង្ក្រាបទីតាំងលបលួចប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានៅភូមិសាស្ត្រក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដោយឃាត់ខ្លួនជនបរទេសចំនួនជិត100នាក់ក្នុងប្រតិបត្តិការនេះកម្លាំងជំនាញបានត្រួតពិនិត្យរួមមានទីតាំងទី1ជាប្រភេទផ្ទះសំណាក់មានកម្ពស់7ជាន់ស្ថិតនៅភូមិសាមគ្គីមានជ័យសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតជាលទ្ធផលក្រុមការងារពិនិត្យជាក់ស្ដែងមានការស្នាក់នៅប្រមូលផ្ដុំជនជាតិឥណ្ឌូនេស៊ីចំនួន20នាក់ក្នុងនោះមានស្ត្រីចំនួន2នាក់ទីតាំងទី2ជាប្រភេទផ្ទះល្វែងមានកម្ពស់5ជាន់ស្ថិតនៅភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតជាលទ្ធផលក្រុមការងារពិនិត្យជាក់ស្ដែងមានការស្នាក់នៅប្រមូលផ្ដុំជនជាតិឥណ្ឌូនេស៊ីចំនួន72នាក់ក្នុងនោះមានស្ត្រីចំនួន16នាក់សរុបក្នុងរង្វង់ប្រតិបត្តិការនេះកម្លាំងជំនាញបានឃាត់ខ្លួនជនបរទេសជា100នាក់និងវត្ថុតាងបម្រើឲ្យការប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាជាច្រើនបច្ចុប្បន្នកម្លាំងជំនាញកំពុងបន្តនីតិវិធីផងដែរ ទាញយកថ្នោតអែបឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីៗ